បាយធ្លីយការបិទឪពុករបស់បាយកជន Cambodian Idol ថុលសុភិតិជាមន្ត្រីរាជការថ្នាក់ខ្ពស់មានតួនាទីផ្នែកចាបងប្អូនអ្នកតាមដានកម្មវិធីប្រឡងចម្រៀងลําดับថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4នេះប្រកាសជាបានស្គាល់បាយកជនដែលមានឈ្មោះថុលសុភិតិរួចមកហើយដោយសារបាយកជនរូបនេះកំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់អ្នកគ្រប់គ្រងព្រោះតែទឹកដមសម្លេងដ៏ពីរੂបរបស់គាត់ ជាដានការពីរម្សិលមិញនេះស្រាប់តែមកចាស់កញ្ញានេះ Facebook មួយដែលមានឈ្មោះថាមីប៊ុនថុលចា៎ដែលត្រូវបានគេស្គាល់ថាជាឪពុកបងកាតរបស់បាគជុនថុលសុភិតិនោះបានចេញមកប្រតិកម្មឬបរិមម្នាក់ដែលបានគិតមិនល្អចំពោះកូនប្រុសរបស់គាត់ក្នុងនាមគាត់ជាឪពុកចេញមកបង្ហោះសារថាតើបុគ្គលម្នាក់នេះជាអ្នកណា ហើយរវីបានជិះយករូបកូនខ្ញុំថុលសុភិតិមកពីតម្លៃលើរូបគាត់គ្រាន់តែរៀងចាក់សាក់លើដងខ្លួនហັດអីអ្នកឯងហ៊ានវីតម្លៃប្រៀបធៀបកូនខ្ញុំទៅនឹងក្មេងញៀនធំក្មេងហັດកៅនឹងក្មេងគ្មានឪពុកម្ដាយណែននំប្រដៅហើយដាក់សញ្ញាសួរឲ្យគេឆ្លើយតបតើអ្នកឯងមានបំណងអ្វីបានអ្នកហ៊ានវីតម្លៃគ្រួសារខ្ញុំនិងកូនខ្ញុំ អ្នកស្គាល់ខ្ញុំគ្រូសាខ្ញុំនៅឯណាអ្នកឯងត្រូវតែជិញមុខສົ້ມតោកគ្រូសាខ្ញុំជាសាធារណៈព្រោះអ្នកឯងហ៊ានមើលងាយគ្រូសាខ្ញុំនិងកូនខ្ញុំថោសសុភិទីសូមបងប្អូនជួយចែករំលែកឲ្យពុកម៉ែបងប្អូនបានដឹងឲ្យគាត់ជិញមុខជួបខ្ញុំក្រៅពីអုပ်ពុករបស់ប ਾਕ ជនរូបនេះបានជិញមុខប្រតិកម្មសង្គមជនដែលមិនស្គាល់មុខដែលហ៊ានចោទថាកូនប្រលុក មិនល្អបែបនេះមិនល្អបែបនោះគេក៏បានដឹងពីឈ្មោះប៉ិតរបស់ឪពុកប៉ែកជនថុលសុភីតិដែលរាល់ថ្ងៃក៏អត់មានទូនិតិយ៍ជាមន្ត្រីរាជការចាមានដំណែងជានាយរងមន្ត្រីប្រចាំបតល្្មើសក្រញៀនអគ្គស្នងការដ្ឋាននគរបាលជាតិនៃกระทรวงមហាផ្ទៃដែលលោកត្រូវបានគេស្គាល់ឈ្មោះថាលោកឧកញ៉ាស្នៃតូមៀកប៊ុនថុល ចាសប្រិយមិត្តអ្នកស្តាប់ជាទីគោរពនិងជាទីមេត្រីចាសសម្រាប់អត្ថបទព័ត៌មាននេះដែរក៏សូមបិទចប់តែត្រឹមប៉ុណ្្នឹងចាសជួបគ្នានៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមគោរពលា